ពិតជាសោកស្ដាយនារីម្នាក់ខូចជើងម្ខាងក្រោយជាប់ជណ្ដើរយន្តនៅប្រលានយន្តហោះដតមឿងប្រទេសថៃនាថ្ងៃទី29ខែមិថុនាឆ្នាំ2023នេះនារីម្នាក់បានជាប់ជើងចូលទៅក្នុងជណ្ដើរយន្តធ្វើឲ្យខូចជើងម្ខាងតែម្ដងពេលនេះអ្នកគ្រប់គ្រងប្រលានបានសន្យាចេញថ្លៃព្យាបាលនិងសងថ្លៃខូចខាតទៅលើនារីរងគ្រោះព្រមទាំងចាត់អ្នកបច្ចេកទេសត្រួតពិនិត្យរកកំហុសបន្ទាន់ទោះជាបែបនេះក្តីវាជាភាពសោកស្ដាយឈឺចាប់បំផុតរបស់ស្ត្រីអ្នកដំណើររូបនេះដោយត្រូវបន្តជីវិតទៅមុខជាមួយជើងម្ខាងតែប៉ុណ្ណោះបច្ចុប្បន្នស្ត្រីរងគ្រោះដែលចូលជើងក្នុងជណ្ដើរយន្តនៅប្រលានយន្តហោះថៃនេះត្រូវបានបាត់បង់ជើងម្ខាងកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យបំរុងរ៉ាន់បើតាមប្រភពព័ត៌មានបន្ថែមស្ត្រីរងគ្រោះត្រូវវ៉ាលីរបស់ខ្លួនបុកជើងលើកឡើងមិនទាន់ទើបគៀបចូលក្នុងជណ្ដើរយន្តដែលកំពុងដំណើរការយ៉ាងណាក្តីក្រុមបច្ចេកទេសកំពុងពិនិត្យថាតើករណីនេះជាកំហុសបច្ចេកទេសម៉ាស៊ីនជណ្ដើរយន្តឬក៏ជាការធ្វេសប្រហែសរបស់ជនរងគ្រោះហេតុការណ៍នេះកើតឡើងនៅចន្លោះច្រកទ្វារលេខ4និងលេខ5នៃស្ថានីយ៍អ្នកដំណើរក្នុងស្រុកទី2កាលពីវេលាម៉ោង 8:27 នាទីព្រឹកចាសូមបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នានេះគឺជាករណីដែលនារីម្នាក់ត្រូវបានបាត់បង់ជើងម្ខាងដោយសារតែការជាប់ជើងជាមួយនឹងជណ្ដើរយន្តនៅប្រលានយន្តហោះប្រទេសថៃចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតើតោងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា